នៅសល់តែប៉ុន្មានថ្ងៃទៀតប៉ុណ្ណោះរាជធានីភ្នំពេញនឹងរៀបចំប្រតិទិនបុណ្យអុំទូកបណ្ដាប្រទីបនិងសម្ពាប្រខែអអំបុកនេះក្នុងរាជធានីភ្នំពេញបានលម្អភ្លើងពណ៌ស្រស់ឆើតឆាយហើយកាត់តាំងរៀបចំមានសោភ័ណភាពនៅទីក្រុងដែលមានភាពស្រស់ស្អាតនេះគឺបានតាក់ទាញមហាជនមកកំសាន្តជាច្រើននាពេលរាត្រីព្រមទៅរដ្ឋសេនជនជាទីគោរពជាទីមេត្រីនៅពេលនេះខ្ញុំកំពុងតែស្ថិតនៅឯមាត់ទន្លេក្បែរព្រះបរមរាជវាំងហើយឃើញថានៅតាមដងផ្លូវនៅក្នុងរាជធានីភ្នំពេញបានតាំងលម្អភ្លើងពណ៌យ៉ាងស្រស់ស្អាតដើម្បីត្រៀមខ្លួនបាក់ប្ររពក៏ជាអបអរនៅព្រះពិធីបុណ្យអុំទូកបណ្ដាប្រទីបនិងអអំបុកសំពះប្រខែនៅវេលាស្មោះនេះឃើញថាមានប្រជាជនជាច្រើនបានចេញមកដើរទស្សនានៃការសាកល្បងនៃប្រទីបនៅលើមាត់ទន្លេចង់ដឹងថាអារម្មណ៍របស់ពួកគាត់យល់យ៉ាងណានោះសូមបាក់ទស្សនានៅកិច្ចសម្ភាររបស់យើងដូចតទៅតែជួយមកពីខាងខេត្តណាឯខេត្តណាដែរពីខេត្តតាកែវបើមិនដែរនៅពេលដែលមកដល់រាជធានីភ្នំពេញតើឃើញស្អាតយ៉ាងណាឯយ៉ាងណាដែរជួយយ៉ាងនេះបានរបៀបបន់អំទូកហ្នឹងគឺយុបីទីខ្មែរហ្នឹងស្អាតល្អក៏ជប់នៅមើលលេខទៅយកខ្ញុំទៅមកពីភ្នំកលេចាខ្ញុំត្រឡប់ទៅផ្ទះវិញឯឃើញស្អាតចឹងក៏គួយលេងមើលបងប្អូនជាពលរដ្ឋសប្បាយចិត្តរីករាយគ្រប់គ្នាទាំងអស់ចាមានអារម្មណ៍ថាមនុស្សច្រើនអ៊ូអូសប្បាយដូចជាហួរដងហួរដងដូចជាមិនទៅជាមានមនុស្សច្រើនក៏អញ្ចឹងណាឥឡូវនេះមានមនុស្សច្រើនមានអារម្មណ៍ថាសុបាយមិនតាន់មកដល់ដល់បន្ទប់ផងយើងសុបាយជាងផ្ោដងអញ្ចឹងណាបងបាទខ្ញុំចង់ឲ្យប្រជាជនយើងមកកាន់តែច្រើនព្រោះអីមើលទៅភ្នំពេញមើលទៅស្អាតជាងមុនឆ្ងាយបងបាទនេះមានអារម្មណ៍ថាសុបាយចិត្តវាចង់ស្អាតដល់ផងទៅស្អាតបាទនិយាយថាស្អាតបាទបាទសង្ឃឹមថាមនុស្សច្រើនអីរាល់ឆ្នាំមនុស្សច្រើនសង្ឃឹមឆ្នាំនេះមនុស្សច្រើនយើងរាល់ឆ្នាំទៅទៀតបងបាទព្រមទៅរដ្ឋសេនជនលោកអ្នកបានឃើញអំពីទស្សនវិជ្ជានៅក្នុងរាជធានីភ្នំពេញនៅភ្លើងពណ៌ដែលមានការតែងលម្អក៏ដូចជាការត្រៀមខ្លួនរៀបចំនៅក្នុងឱកាសប្រតិទិនបុណ្យអុំទូកបណ្ដាប្រទីបអអំបុកនិងស្ពានប្រខែរួចមកហើយហើយកម្ពុជាចូលរួមនៅក្នុងពិធីនេះទាំងអស់គ្នាក្នុងរាជធានីភ្នំពេញដែលរៀបចំនៅថ្ងៃទី21 22 23បាក់ខែវិច្ឆិកានេះតទៅនៅពេលនេះខ្ញុំបាទរីចម្រើនសូមអរគុណសូមជម្រាបលា